ដែលបានធ្វើឲ្យមានការបាត់បង់ទឹកស្រោចស្រពនិងទឹកភ្លៀងខ្លាំងក្នុងខេត្តកំពតបាទបាទបាទខ្ញុំឃើញលោកទុយសវណ្ណរាគាត់ផ្សាយចេះលោកញ៉ាខ្ញុំសុំសួរសំណួរមួយសំណួរມັນមួយសំណួរដូចជាច្រើនសំណួរប៉ុន្តែខ្ញុំចាប់បាននៅការផ្សាយរបស់អង្គភាពនោះផ្សាយថាចេះលោកញ៉ាបាទអាងអីបានហ៊ានធ្វើដីរាប់ពាន់ហិកតានៅលើឃុំតាពាំងភ្លៀងស្រុកឈូកហ្នឹងតើលោកញ៉ាមានដីរាប់ពាន់ហិកតាដូចដែលអ្នកសារព័ត៌មានផ្សាយដែរឬទេឬមានប្រមាណពិតប្រាកដខ្ញុំសុំបដិសេធអរឿងរាប់ពាន់ហិកតាខ្ញុំស
miền đại gạch sơn nam đây tinh gạch cây sơn nhà lụa tinh bắt đầu lụa nhà miền đầm mai thấm thấm thấy đấy bị rồi đọc vào môi nước chót nhà miền xâm lụa nhà bằng hai miền chụp tinh ấy cái tinh mau pi và chia vào rót đại phạt đố rót ba khét bàn phạt đố ba pi ông canh để chôm ấy đi phong đầm mai á ba nếp và chia vào rót pi rồi mà phay của mũi cơ sá đói miền phong tinh tăng bằng hàng miền nhà thôn phun khum ba a ba sáu cho hạt lệ kha từ tiên thấy có miền bằng quạt ca rót ba khét nó quạt cho màu ở vò vò về tiền ô li miền lệ khét bằng quạt ca ba ចុះវោះវែងចាញ់ដៃឲ្យជាជនពីរយមកភ័យជាមួយភូសាបាទការពីថ្ងៃទី5ខែមិថុនាពីបរភ័យអស់លោកលោកស្រីនៅនាងកញ្ញានេះជាធៀបពិតដែលលោកអាញាគាត់យកឯកសារមកបំភ្លឺទេអ្នកសារព័ត៌មានឲ្យបានជ្រាបជាពិសេសលោកប្អូនទុយសវណ្ណរាឲ្យបានជ្រាបណាហើយមួយទៀតខ្ញុំឃើញការផ្សាយមួយទៀតហ្នឹងថាគាត់ទំនាក់ទំនងលោកអាញាអត់បានហើយតាមរយៈលោកអាញាមានអីអះអាងដើម្បីឲ្យអ្នកសារព័ត៌មានឲ្យបានជ្រាបជាពិសេសប្រិយមិត្តយើង លោកញ៉ាមានអីចេតតាដូចមានដូចជាភេដូចជាមានលេខទូរស័ព្ទណាដើម្បីឲ្យប្រិយមិត្តយើងគាត់ដឹងអ្នកសារព័ត៌មានយើងមកចំនួនគាត់ដឹងដើម្បីខលទំនាក់ទំនងលោកញ៉ាសុំការបំភ្លឺមុននឹងការចេញព័ត៌មានធ្វើឲ្យប៉ះពាល់កិត្តិយសលោកញ៉ានោះបាទតាមខ្ញុំយល់បាទបើសិនសារព័ត៌មាននេះគោរពនៅតាមសុជីវៈគុណធម៌ជាសារព័ត៌មានបាទមិនមែននិយាយដោះសារថាអត់ស្គាល់លេខខ្ញុំទេលោកទៅដល់ទឹកដីហ្នឹងលោកទៅស្គាល់ប្រជាព
ទោះបីតែខ្ញុំមិនចូលឬខ្ញុំមិនលើកក៏មិនទាន់ហ៊ានសាយដល់ថ្នាក់ហ្នឹងដែរបើសិនយើងគោរពជាសិទ្ធិមនុស្សដូចគ្នាជាអ្នកធ្វើការងារបម្រើសង្គមដូចគ្នាយើងមិនអាចមកជាន់បរិភពគ្នាចឹងឯងមកផ្លាញ់កិត្តិយសចឹងនេះមានកំណត់ចេតនាមួយសម្រាប់ប៉ុនប៉ងមកលើខ្ញុំដល់ខ្ញុំមានមិនបានធ្វើខុសហើយសម្រាប់ថាដីរបស់ប្រជាពលរដ្ឋ001ជាជាជនមានប្លង់បានរឹងឲ្យនិស្សិតដែលចូលទៅវត្តកាលហ្នឹងណា130គ្រួសារហ្នឹងណាថាមានផ្ទះហោះផ្ទះហាននៅលើដីគាត់ដើម្បីគាត់ទឹកភ្នែកគឺខុសស្លាស់ទាំងអស់ខ្ញុំ131គ្រួសារ131គ្រួសារកំពុងហូរទឹកភ្នែកសារព័ត៌មានបំផ្សាយឥឡូវមានដល់អសោះឥឡូវលោកញ៉ាំអះអាងទេជាជនហូរទឹកភ្នែកដោយសារខ្ញុំទៅជួយមានអំណោយអូហូរទឹកភ្នែកបាទទៅធ្វើខ្នល់ឲ្យគាត់ទៀតអូហើយរួមទាំងសវណ្ណរាមក៏បានទៅធ្វើដំណើរមកដល់ភូមិត្រីពីប្រហែលជាដើរលើខ្នល់ឲ្យខ្ញុំធ្វើសប្បុរសជនជួយអាជ្ញាធរជួយប្រជាជនលោកញ៉ាំមានធ្វើខ្នល់នៅចាក់គ្រួសារបាទធ្វើចាក់គ្រួសារតាំងពីដើមកដោលរហូតមកដល់តាមវត្តផ្សងវាវត្តតបក់នោះមករហូតដល់ព្រែកកសែកអូជ័យលក្ខខ្ញុំពិតជាសោកស្ដាយណាស់ថ្ងៃក្រោយខ្ញុំគិតប៉ុន្តែគាត់មានវងកញ្ចក់មួយថាគាត់មិនអាចតំណាក់តំណងលោកអង្ញាបានគាត់មិនអាចតំណាក់តំណងឆ្នាក់ច្វាយស្រុកច្វាយខេត្តបានគាត់បានបើកទំព័រ24ម៉ោងមិនអញ្ចឹងខ្ញុំគិតថាការគាត់និយាយដោះសារថាខ្ញុំអត់ស្គាល់ចុះលេខខ្ញុំណាអភិបាលខេត្តកំពតបើឯអរងជាតាសំបីតាកូនក្មេងក៏ស្គាល់លេខដែរហើយបើគាត់និយាយថាអត់ស្គាល់លេខអភិបាលខេត្តឯតំណាក់តំណងហេងពៅអាបាលរងស្រុកអត់ចូលទៀតហើយខ្ញុំដឹងថាអាយដមហ៊ុនសុខាណាជួយបកយុទ្ធជនបកនៅស្រុកឈូកហ្នឹងលែងគាត់ដឹងថាខ្ញុំធ្វើរញ្ញទានមកជូនដល់សាលាស្រុកបកស្រុកអំណោយទៅដល់ច្វាយស្រុកច្វាយអីបាទអង្គបាទឃើញទេបាទអកលច្រើនណាស់បាទបាទហើយនៅឃុំកំពាំងឃ្លាំងទៀតហើយដីនៅពួនឃ្លាំងហ្នឹងឃើញដើមកដោលចូលទៅច្រកទៅតាមអូហ្វីសសូងួនណាក្រុមសូងួនខ្ញុំចាក់គ្រោះទាំងអស់បាទបាទហើយប្រហែលជាគាត់នឹងបានដើរលើដីខ្ញុំដែរបាទដើរលើអាផ្លូវនឹងដែរផ្លូវខ្ញុំដែរហើយមកវាយខ្ញុំអញ្ចឹងបាទបាទដូចជាល្មើសគុណមែនបាទបាទបាទហើយថ្ងៃក្រោយបើខ្ញុំជួបគាត់ប្រហែលជាខ្ញុំថាបើលោកឯងល្មើសគុណខ្ញុំកប់ដើរលើលើគ្រូខ្ញុំសុំចេញសុំចេញនេះខ្ញុំនិយាយឧទាហរណ៍និយាយលេងចុះបាទបាទបាទហើយខ្ញុំសោកស្ដាយណាស់សុំឲ្យលោកទុយសវណ្ណរាអធិបាយក្បោះក្បាយណាស់តើលោកអង្ញាមានល្អិតរូបនេះចេះសិលឬអ្វីបានជាមានផ្ទះហោះហើរពេញផ្ទៃដីរាប់ពាន់ហិកតាបែបនេះខ្ញុំសូមបដិសេធរឿងរាប់ពាន់ហិកតាខ្ញុំសូមប្រាប់ថាដីខ្ញុំពិតប្រាកដគឺ216ហិកតាខ្ញុំមានល្អិតមានសិទ្ធិអំណាចខ្ញុំសូមបញ្ជាក់ថារាល់ថ្ងៃខ្ញុំអត់មានអ្នកកាងខ្ញុំគ្មានឯកឧត្តមណាមកនៅពីក្រោយខ្ញុំគឺខ្ញុំមានសមត្ថភាពរបស់ខ្ញុំគឺខ្ញុំជួយសង្គមជាលក្ខលុយរបស់ខ្ញុំពិតប្រាកដខ្ញុំមិនដែលធ្វើឲ្យជីវរដ្ឋណាទឹកភ្នែកដោយសារខ្ញុំទេហើយលោកថាខ្ញុំធ្លាប់មានឈ្មោះมันល្អជាយូរមកហើយនោះលោកសំប្រជាណាឡើងវិញដូចថ្ងៃនេះលោកសាយមិនប៉ិតឈ្មោះខ្ញុំខូចដោយសារលោកឯងថ្ងៃនេះ
ខ្ញុំសូមទុកពេលឲ្យលោករយៈពេលមួយសប្តាហ៍ចាប់ពីថ្ងៃខ្ញុំផ្សាយនេះសូមឲ្យផ្សាយដើម្បីយ៉ាងម៉េចឲ្យសមស្របហើយសូមលោកទៅស្រាវជ្រាវនៅទិដ្ឋភាពនៅជាក់ស្ដែងនៅទីតាំងហ្នឹងបាទបើផ្ទះហោះផ្ទះហើរនឹងផ្ទះរបស់ខ្ញុំអានោះខ្ញុំទទួលចុះអានោះទៀតរបស់ប្រជាជនចុះឥឡូវជាក់ស្ដែងលោកដឹងប្រជាជនណាប្រជាជនណាលោកអញ្ញាជាក់ស្ដែងបើលោកទុយសវណ្ណរាមកសុំប័ណ្ណសម្ភារលោកអញ្ញាតើលោកអញ្ញាមានចិត្តទលាយឲ្យគាត់ចាយប័ណ្ណសម្ភារជុំវិញព័ត៌មាននឹងដែរទេខ្ញុំមិនរើសអើងនឹងខ្មែរដូចគ្នាបាទហើយសុជាជីវៈសុំតែបង្កើតអនឡាញសាយនេះក៏ដើម្បីបម្រើសង្គមបាទខ្ញុំចែកអំណោយទៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់នីមួយៗក៏ជាសង្គមបាទការរួមចំណែកជាមួយរាជរដ្ឋាភិបាលដើម្បីកសាងសង្គមជាតិយើងអញ្ចឹងខ្ញុំមិនរើសអើងទេក៏ប៉ុន្តែអ្វីដែលលោកនិយាយទៅហើយនេះស្រាវជ្រាវថាត្រឹមត្រូវយកមកដាក់លើតុកនិយាយមួយខ្ញុំថាខ្ញុំនឹងពិតជាអញ្ចឹងមែនខ្ញុំអាចនឹងមកនិយាយគ្នាបានតែបើស្រាវជ្រាវទៅមិនមែនខុសឆ្លាស់សុំទោសប្រជាជនទូទាំងប្រទេសដែលគេធ្លាប់បានដឹងថាខ្ញុំជួយបែរមកគាត់គេថាលោកអុកញ៉ាមៀតតូចល្អិតរូបនេះកំពុងតែធ្វើភ្ជួរភ្លៀងនៅក្នុងភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតដែលធ្វើឲ្យកក្រើកប្រធរណីផ្អើលអស់ប្រជាពលរដ្ឋនៅក្នុងភូមិព្រៃពីយឃុំត្រពាំងភ្លៀងនិយាយតតគ្នាថាតើលោកអង្គញាមានល្អិតរូបនេះចេះសិលឬអ្វីបានជាមានផ្ទះហោះហើរពេញផ្ទៃដីរាប់ពាន់ហិកតាបែបនេះតែមិនគាត់និយាយថាអង្គញាមានតូចល្អិតនឹងចង់មិនចង់លើកតបគ្នាមកកំទេចខ្ញុំមែនឃើញខ្ញុំទូចពេកអីយ៉ាងម៉េចបាទបាទទូចខ្លាំណាស់បាទទូចខ្លាំណាស់បាទជួយសង្គមចរណាសង្គមហើយខ្ញុំសូមជម្រាបទស្សនិកជនទីរួមជាតិទាំងអស់ប៉ែននួនមានឈ្មោះអុកញ៉ាមានរាជក្រឹត្យព្រះមហាក្សត្រឡាយបោះឲ្យខ្ញុំមិនមែនខ្ញុំយកលុយទៅសូកប៉ាន់យកទៅទិញទេខ្ញុំកសាងប្រឡាយរាប់សិបខ្សែនៅព្រៃវែងដែលអ្វីដែលខ្ញុំធ្វើបានល្អមិនជួយផ្សាយខ្ញុំផងហើយលោកទុយវណ្ណរាអ្វីដែលខ្ញុំធ្វើខ្នងនៅភូមិតាពាំងភ្លៀងនេះចាក់គ្រូតម្រូវប្រជាពលរដ្ឋរួមទាំងលោកដើរដែរនេះហេតុអីមិនជួយផ្សាយខ្ញុំផងថាខ្ញុំធ្វើល្អខ្ញុំនៅកន្លែងណាបាទអីសប្បុរសជនការរាជរដ្ឋាភិបាលបានបិទគុកកូវីដលើកទី1ទូទាំងប្រទេសខ្ញុំបានលះបង់គ្រប់បែបយ៉ាងទាំងអស់2ខែ3ខែដែលខ្ញុំមានអំណោយចែកប្រជាពលរដ្ឋសម្រាប់ថាចាត់តលិស័កនៅសម័យកូវីដបាទចាត់តលិស័កបាទតែម៉ាស់អកលអង្គររាប់សិបពាន់ដាវដែលខ្ញុំជួយអញ្ចឹងអ្វីដែលសារព័ត៌មានលោកបានចុះផ្សាយខ្ញុំណាចុះលោកសវណ្ណរាមិនជួយផ្សាយគ្នាហងអំពើល្អហើយអំពើដែលអត់អត់ពិតនេះខំបំប៉ោងមែនបាទអានឹងសុំជំរាបសម្ដេចគាត់បានប្រភពមកពីណាឬលោកអញ្ញាគាត់សុំថាប្រជាពលរដ្ឋជារឿងរបស់ប្រជាពលរដ្ឋឯដំគាត់ប៉ះពាល់ដល់កិត្តិយសរបស់គាត់ខ្លាំងណាស់អញ្ចឹងគាត់សុំបំភ្លឺតាមរយៈទូរទស្សន៍អនឡាញ TNM តើលោកញ៉ាំមានអ្វីជាការបំភ្លឺទៅដល់ដូចជាធ្វើលិខិតឬក៏មានមេធាវីណាធ្វើលិខិតឲ្យទៅខាងទូរទស្សន៍អនឡាញលោកទុយសវណ្ណរាដែលផ្សព្វផ្សាយនឹងដែរឬទេលោកញ៉ាំបាទខ្ញុំឥឡូវនេះខ្ញុំកំពុងឲ្យមេធាវីខ្ញុំរៀបចំឯកសារមួយដើម្បីធ្វើឲ្យគាត់បំភ្លឺឡើងវិញក៏ឲ្យគាត់ទៅទូរទស្សន៍បណ្ដឹងនៅទីតាំងជាក់ស្ដែងមិនមែនកាត់តណាមិនមែនយកព័ត៌មានខ្ចលឲ្យដើម្បីផ្សាយតគេណាអានេះខ្ញុំសុំចំណុំពសារព័ត៌មាន CPN ទុយវណ្ណរាបាទក៏អូមាត់ល្អណាស់និយាយល្អណាស់ថាអធិប្បាយច្បាស់ចែរបស់បាទប៉ុន្តែខ្វះការពិចារណាការផ្សាយរបស់ទូរទស្សន៍អនឡាញពីអង្គភាពនឹងថារូបភាពដូចជាមិនមែនមាននៅលើទឹកដីដែលលោកអញ្ញាកាន់កាប់នោះទេបាទមេភូមិទេមកហើយបាទឥឡូវលើកមកលើកមេភូមិមកបាទបាទជើញជើញអាឡូអញ្ជើញលោកមកលើកទៅបាទបាទលើកទៅអញ្ជើញមកប្រហែលថ្ងៃមុនមានសារព័ត៌មាន CPN ទៅសភាបងនៅចំណុចដីយើងវិរន្ត្រីនឹងទេអត់អងបានទេគួរខ្ញុំដែរខ្ញុំថាអាហ្នឹងការងារហ្នឹងដល់ទៅពួកប្រុសមិនដឹងយ៉ាងណាហ្នឹងបាទបាទបាទអត់មានពីអីហោអត់មានពីអីទេខ្ញុំខ្ញុំថាខ្ញុំព្រោះអត់អាចនិយាយខ្ញុំព្រោះខ្ញុំហៅខ្ញុំបាទតាមគាត់និយាយហ្នឹងគាត់ថាបានជួបមេភូមិព្រៃពីយហើយបដិសេធថាអត់បានដឹងរឿងហ្នឹងទេគាត់និយាយចឹងណាគេណាដឹងរឿងហ្នឹងទៅអត់ដឹងទេទៅបីថាវាយស្រុកទឹកឈូណានោះអត់ដឹងណាឡើយតើបាទបាទហើយទៅពាក់ព័ន្ធនឹងវាយស្រុកទឹកឈូនៅផ្សេងនោះហ្នឹងអើចឹងបានណាស្រុកស្រុកឈូអត់ដឹងថាដីហ្នឹងនៅណាហោះអ្នកថាគាត់មានវាមានមកដល់ហ្នឹងទេវាអត់ទៅមកហើយខ្ញុំលើទេមកដែរគេថាគេតើគាត់មានកាយងបលាបានទេហើយតាមនេះហ្នឹងតើទួស្រុកប៉ុន្តែទេស្រុកតែទេតប៉ាន់បងអាចតងបានវិទ្យាចឹងហើយគេថាចុះគាត់មានតែពោកដល់ហ្នឹងឯងសោះបាទបាទអញ្ចឹងហើយបានខ្ញុំពងនៅស្ទីបយោដែរដើម្បី
ជំរះនឹងការទស្សនៈព័ត៌មានហ្នឹងបងឯងទៅវាយតវិញដែរមានបានកម្មសិទ្ធិកម្មអីបងឯងនិយាយពីគ្នាណាអីអញ្ចឹងមានបានដូចណាមានកម្មសិទ្ធិអីណាមកឲ្យប្រជាជន100 31គ្រួសារមានបានឲ្យខ្ញុំទៅអំផុសអំផុលអីណាឲ្យមានបានណាអីណាអត់ណាបាទហើយដីខ្ញុំមានមែន216ហិកតាហើយមានប្រជាជនណាទៅនៅហើយក្តំហ្នឹងមានប្រជាជនណាឆ្លូកគ្នាអត់ផងហ្នឹងតែហ្នឹងបងឯងដឹងតែហ្នឹងមកពីណាទេមកពីណាចុះបងខ្ញុំលើកទីថាតែហ្នឹងអានសូមចៅគុកកាគាត់បានច្បាស់ហើយខ្ញុំស្ទើបអស់លោកលោកស្រីនៅនាងកញ្ញាឃើញហើយថាអំបញ្ញមិញនេះគឺជាសំឡេងរបស់លោកមេភូមិព្រៃពីបានខលមកដល់ស្ថានីយ៍ទូទូអនឡាញ TNM អញ្ចឹងបានដូចជម្រាបជូនប្រិយមិត្តយើងហើយឥឡូវត្រឡប់មកវិញតរឿងថានៅក្នុងយុទ្ធនាការដើម្បីឲ្យអង្គភាពសារព័ត៌មាននោះដើម្បីឲ្យផ្សាយបំភ្លឺវិញតើលោកសនុំពោអ្វីខ្លះទៅដល់អ្នកសារព័ត៌មានដទៃទៀតក៏ដូចជាសារព័ត៌មានពីអង្គភាពដែលបានផ្សាយនេះជាចុងក្រោយជាចុងក្រោយខ្ញុំសូមសនុំពោដល់ទូរទស្សន៍អនឡាញ CPN នឹងស្នាដៃកូនខ្មែរសូមបកស្រាយឡើងវិញអ្វីដែលលោកនិយាយតាមប្រជាពលរដ្ឋមួយដែលលាក់មុខនោះអត់ត្រឹមត្រូវទេបាទខ្ញុំសូមអះអាងហើយខ្ញុំសូមបដិសេធលោកនិយាយនេះគឺនិយាយដូចហាក់បីដូចកនុំខ្ញុំធ្លាប់មានបញ្ហាជាមួយគ្នាកាលណាអញ្ចឹងហើយខ្ញុំអត់ដែរស្គាល់លោកទេសូម្បីតែអាយដាមហ៊ុនសុខាក៏ខ្ញុំឮតែឈ្មោះហើយក៏មិនដែរជួបគ្នាដែរបាទបាទហើយអ្វីដែលខ្ញុំចោទប្រកាន់ខ្ញុំនៅទីនោះថាប្រជាជនទឹកភ្នែកមិនមែនទេប្រជាជនទឹកភ្នែកក្រឡងមកខ្ញុំបានទៅជួយគាត់ពីទឹកភ្នែកអត់ទឹកភ្នែកតាមអនុសាសន៍របស់សម្ដេចបាទហើយខ្ញុំសូមជំនុំពោថាឲ្យផ្សាយឡើងវិញដើម្បីកុំឲ្យថាខ្ញុំនឹងទៅរំលោភយកដីផ្ទះហោះផ្ទះហើអត់ពិតទេបាទបើអញ្ចឹងទេខ្ញុំទុកមួយសប្ដាហ៍ណាបើសិនអញ្ចឹងទេខ្ញុំនឹងឲ្យមេធាវីខ្ញុំរៀបពាក្យនឹងប្តឹងទៅក្រសួងព័ត៌មាននិងប្តឹងទៅក្រសួងហាផ្ទៃនិងទៅតុលាការឲ្យព្រោះនិយាយអត់ត្រូវនិយាយអត់ពិតបាទហើយការកាត់រូបភាពឆ្លាយមើលនឹងមិនទីតាំងខ្ញុំទៀតមិនមែនទីតាំងនឹងទេវាក៏ត្រូវគាត់ចោះទៅផ្សាយអាណានោះម្ដងឲ្យតាមខ្ញុំដឹងផ្សាយគេវាយគេម្ដងហើយចាំមានតែរូបភាពដែលផ្សាយនោះគឺមិនមែនរូបភាពនៅទីតាំងកន្លែងគាត់ថាខ្ញុំនឹងទេចាំសូមទស្សនជនទាំងអស់ក្នុងជាតិពេលនិយាយខុសឆ្គងកន្លែងណាសូមអធិស្ឋានដោយសារវាយខ្ញុំពេកវាយខ្លាំងពេកសត្វខ្ញុំប៉ែននួនមានឈ្មោះមិនល្អយូរមកហើយបាទខ្ញុំទទួលកន្លែងនោះទួចោះឲ្យតែលោកធ្វើបានហើយខ្ញុំណាក្នុងសង្គមឲ្យធ្វើបានហើយខ្ញុំខ្ញុំលះបងហើយបើខ្ញុំមកឆែកចុះបើខ្ញុំមានដីមកសង្អាមនៅក្នុងទឹកដីប្រៃរីណាចាក់កម្ពុជាកម្មសិទ្ធិរបស់ខ្ញុំអាកោធៀងខ្លោតអាកោក្បត់ចោលតែខ្ញុំមិនខ្វះលុយជួយប្រជាពលរដ្ឋដែលទុនខ្សោយតាមប្រសាសន៍អន្តរសាសរបស់សម្ដេចតេជោហើយខ្ញុំស្រឡាញ់មាគីនយោបាយរបស់គណៈបកប្រជាជនដែលអ្វីសន្យាឲ្យត្រូវធ្វើបាទដូចខ្ញុំនឹងទៅព្រៃវិញខ្ញុំទៅចូលរួមខ្ញុំជីកបន្លាយ3ខ្សែឬផ្លូវបាន2ទេផ្លូវបាទអើបន្លាយមិនបាន5ខ្សែខ្ញុំបានដែរទេបាទជូនប្រជាពលរដ្ឋតាមរយៈគណៈបកប្រជាជនជើងបាទបាទហើយសំលោកទុយវណ្ណរាទៅមើលស្នាដៃខ្ញុំនៅព្រៃវែងស្ថានីយ៍ខ្ញុំប៉ុណ្ណាហើយប្រជាពលរដ្ឋនៅក្នុងស្រុកពីមចក្នុងខុំ3ពីមុនឡើយអត់មានទឹកទេបាទដែលខ្ញុំចំណាយលះបង់ទាំងអស់សាច់ស្រស់ឈាមស្រស់ថវិកាជាពាក់ទេជាពាក់ឯណាអត់កើតទេយកទៅជីកបន្លាយតាមអនសាសរបស់សម្ដេចដើម្បីជួយគ្នាដើម្បីសង្គមជាតិទាំងអស់គ្នាដើម្បីជាមនុស្សរបស់គណៈបកប្រជាជនបាទហើយហេតុអីមិនមកធ្វើអញ្ចឹងអរលោកលោកស្រីនៅនាងកញ្ញានេះជាសម្ដីពិតរបស់លោកអុកញ៉ាតតែម្ដងបន្ទាប់ពីមានប្រតិកម្មជំវិញអ្នកសារព័ត៌មានពីអង្គភាពបានផ្សព្វផ្សាយអ្វីដែលលើសលប់ចំពោះគាត់ឥឡូវអាយដាមលោកអញ្ញាបានមកបំភ្លឺជូនសាធារណជនឲ្យបានជ្រាបហើយក៏សង្ឃឹមថាលោកទុយសវណ្ណារានឹងផ្សាយបកស្រាយជូនគាត់វិញដោយការគួរឲ្យគាត់កំណត់ពេលវេលានៅក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃជូនដំណឹងនេះហើយម្យ៉ាងវិញទៀតលោកទុយសវណ្ណារាអាចតំណាក់តំណងមកគាត់ផ្ទាល់បានគាត់បើកទលំទលាយមកបត់ភាហើយយ៉ាងវិញទៀតគាត់ក៏បានផ្ដាំផ្ញើថាវីដេអូដែលលោកទុយសវណ្ណារាផ្សព្វផ្សាយនោះគឺជាមិនមែនទីតាំងនៅកន្លែងនោះទេអស់លោកលោកស្រីនៅនាងកញ្ញាខ្ញុំបាទសែនបារាព្រមទាំងលោកអង្ញាសូមលំអរកាយនិងជម្រាបលាឲ្យកម្មវិធីនេះបានការឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក